អនុញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីមេត្រីអបអសាទរថូចសាលីខ្មែងចេះ15ខែសាខ្លាយជាយុវជនសុឆន្ទៈកម្ពុជាក្នុងការរួមចំណែកចែករំលែកវប្បធម៌កម្ពុជាចិនរបស់ក្រុមហ៊ុនファン នៅពីព្រឹកថ្ងៃទី31ខែកក្កដាឆ្នាំ2020ក្រុមហ៊ុន Fun Entertainment បានធ្វើកម្មវិធីសនนิษិទ្ធសាព័រមីនក្នុងការបង្ហាញជាផ្លូវការរបស់យុវជនសិទ្ធិសាលីដែលបានក្លាយទៅជាយុវជនសិខន្តកម្ពុជាក្នុងការរួមចំណែកចែករំលែកវប្បធម៌កម្ពុជាចិនដោយក្រុមហ៊ុន Fun Entertainment ក្នុងនោះដែរអ្នកនាងស umnang Putheny ដែលជាតํานាងក្រុមហ៊ុន Fun Entertainment បានមានប្រសាសន៍គូលបំណងក្នុងការធ្វើសនนิษិដ្ឋកសែកនេះគឺដើម្បីបង្ហាញឲ្យឃើញថាក្រុមហ៊ុន Fun គ្រប់គ្រងគ្រប់សកម្មភាពនឹងចង់លើកទឹកចិត្តដល់យុវសិស្សធុជសាលីដែលប្អូនបានទទួលនៅអាហាររូបកកទៅសិក្សានៅប្រទេសចិនរហូតដល់จบថ្នាក់សកលវិទ្យាល័យ ហើយនេះក៏ជារូបភាពមួយនឹងជាបទពិសោធន៍ដ៏ល្អដែលក្រុមហ៊ុនមានបំណងចង់ជែករំលែកនិងបង្ហាញដល់យូសើររបបប្រទេសកម្ពុជាទាំងអស់ឲ្យមានការយកចិត្តទុកដាក់និងខិតខំប្រឹងប្រែងតស៊ូរៀនសូត្រដើម្បីលើកស្ទួយវិស័យអប់រំនៅក្នុងប្រទេសកម្ពុជារួមទាំងអរិយធម៌វប្បធម៌និងជ្រុំជ្រែងក្នុងការលើកកម្ពស់នៃវិស័យទេសចរចិញ្ចឹម ដល់ការប្រតិទិននឹងអន្តរជាតិឲ្យការតែមានភាពទุลមទលាយតាមរយៈវីដេអូខ្លីៗដោយមានការចូលរួមផលិតពីក្រុមហ៊ុនファンនិងការសហការពីយុវសិស្សថុចសលិផងដែរចំណែកឯយុវសិស្សថុចសលិដែលជាកុមារល្បីខាងចេះ15ភាសាបានបញ្ចេញអារម្មណ៍ថាខ្លួនពិតជាមានសក្តានុពលរំភើបរីករាយដែលក្រុមហ៊ុនファン Entertainment តែងតែគាំទ្រនិងលើកស្ទួយចំពោះរូបប្អូនឲ្យថែមទាំងផ្ដល់ឱកាស អយរូបប្អូនក្លាយទៅជាយុវជនសុឆន្ទៈកម្ពុជាដើម្បីរួមចំណែកចែករំលែកវប្បធម៌កម្ពុជាចិនបន្ថែមពីនេះនៅក្នុងកម្មវិធីសន្និសីទសាព័ត៌មាននេះផងដែរយុវសិស្សថុចសាលីបាននិយាយបដិញ្ញាក្នុងការខិតខំប្រឹងប្រែងសិក្សារៀនសូត្រនិងព្យាយាមចែករំលែកវប្បធម៌រវាងកម្ពុជាជាមួយប្រទេសចិនឲ្យកាន់តែចរើនតាមអវ័យដែលខ្លួនអាចធ្វើទៅបាន ប៊ូបញ្ជាក់ផងដែរថាក្រុមហ៊ុន Fun Entertainment ត្រូវបានបង្កើតឡើងនាដើមឆ្នាំ2020ក្នុងគោលបំណងបណ្ដោះបណ្ដើយុវជនយុវនារីគ្រប់រូបដែលមានទេពកោសលនឹងក្តីស្រមៃ ក្លាយខ្លួនជាសិល្បករសិល្បករជនីនឹងជាបុគ្គលដែលមានជំនាញនឹងទេពកុសលច្បាស់លាស់ដើម្បីទទួលបាននៅឱកាសបញ្ចេញសមត្ថភាពរបស់ខ្លួននឹងរួមចំណែកក្នុងការផ្សព្វផ្សាយអរិយធម៌វប្បធម៌ព្រមទាំងវិស័យទេស្សចរជាតិឲ្យកាន់តែរីកសុសសាយទាំងផ្នែកជាតិនិងអន្តរជាតិចាចូលរួមអបអសាតោផងពេលនេះកុមារាថុចសលីបានក្លាយទៅជាយុវជនសុឆន្ទៈ កម្ពុជាក្នុងការចូលរួមចំណាយចែករំលែកវប្បធម៌កម្ពុជាចិនដោយក្រុមហ៊ុន Fan Entertainment យ៉ាងឃើញថាសិលិពិតជាមិនធម្មតានោះទេគេវិវឌ្ឍខ្លួនពីក្មេងប្រុសធម្មតាម្នាក់ដែលចេះ15ភាសាคล้ายទៅជាកុមារាម្នាក់ដែលមានគេឈ្មោះបោះសំលេងមិនថានៅក្នុងប្រទេសកម្ពុជានោះទេសូម្បីតែប្រទេសជិតខាងក៏ស្គាល់សិលិពិតដែរ ចា៎ហើយតេកតងនឹងពរមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានពរមេនថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា